ឡាវស៊ីនិយាយថា ដំណើររាប់ពាន់យោជន៍ផ្ដើមចេញពីមួយជំហាន ឆាកជីវិតមនុស្សប្រៀបបាននឹងដំណើរដ៏វែងឆ្ងាយដែលផ្ដើមចេញពីជីវិតប្រចាំថ្ងៃជោគជ័យក្នុងឆាកជីវិតទាំងមូល ផ្ដើមចេញពីជោគជ័យក្នុងមួយថ្ងៃជោគជ័យក្នុងមួយថ្ងៃ ផ្ដើមចេញពីជោគជ័យនៃកិច្ចការនីមួយនីមួយៗជោគជ័យនៃកិច្ចការនីមួយនីមួយៗផ្ដើមចេញពីគំនិតគំនិតកើតចេញពីចិត្តនេះជាក្របពូជនៃជោគជ័យតើត្រូវធ្វើដូចម្តេចខ្លះដើម្បីបណ្ដុះពូជជោគជ័យអ្នកប្រាជ្ញខាងបរមត្ថវិជ្ជា គឺវិជ្ជាផ្លូវចិត្តតែងអះអាងដោយដូចគ្នា ចិត្តជាធំ អ្វីអ្វីគ្រប់យ៉ាងត្រូវផ្ដើមចេញពីចិត្តដើម្បីទទួលបានជោគជ័យជាបឋមគេត្រូវជឿថាជោគជ័យនឹងកើតមានពិតប្រាកដចំពោះគេ ប្រសិនបើគេមិនជឿថាខ្លួនគេអាចនឹងទទួលបានជោគជ័យទេ គេមុខតែនឹងបរាជ័យបន្ទាប់មក គេត្រូវតម្កល់ឲ្យមាំក្នុងចិត្តនៅរូបភាពជោគជ័យហើយមើលឃើញហាក់ដូចជាខ្លួនទទួលបានជោគជ័យរួចជាស្រេចមួយផ្នែកទៀតគេត្រូវយកចិត្តទុកដាក់ធ្វើកិច្ចការប្រចាំថ្ងៃឲ្យបានល្អបំផុតធ្វើយ៉ាងណាឲ្យកិច្ចការនីមួយៗសុទ្ធតែទទួលបានជោគជ័យប្រសិនបើកិច្ចការនីមួយៗសុទ្ធតែទទួលបានជោគជ័យជីវិតទាំងមូលទៀងតែនឹងទទួលបានជោគជ័យ គេគួរប្រកាន់ខ្ជាប់នៅគោលការណ៍នេះជាដរាបកិច្ចការនីមួយៗត្រូវតែជោគជ័យក្រៅពីនេះគេត្រូវចេះផ្ដល់ប្រយោជន៍ឲ្យមនុស្សដែលបង្កើតប្រយោជន៍ឲ្យខ្លួន គឺផ្ដល់ឲ្យច្រើនជាងអ្វីដែលខ្លួនបានទទួលនិងធ្វើឲ្យគេមានអារម្មណ៍ថា ខ្លួនគេរីកចម្រើនជាងមុន គេគួរផ្ដល់របស់ដែលមានតម្លៃជាងប្រាក់ទៅទៀតឧទាហរណ៍ដូចជាការបង្រៀនឲ្យគេចេះស្ទូចត្រី ជាជាងឲ្យត្រីគេជាប្រចាំពាក្យទំនៀមខ្មែរពូជក្រូចផ្លែក្រូចពូជស្វាយផ្លែស្វាយដាំពូជអ្វីបានផ្លែនឹង។